មកដល់ហើយមកដល់ហើយហុយហុយក្តៅក្តៅបងនេះថ្លៃសិក្សាកូនយើងឆ្នាំនេះសរុបអស់3000ដុល្លារ ហាស្មាតែមានរឿងអី បុកថែមទាំងឯកស្ថានសាលាអស់500ដុល្លារ អឺ បុកថែមទាំងសម្ភារៈសិក្សាឧបករណ៍ technology សរុបទាំងអស់អស់800ដុល្លារ ហានឹងមានអញ្ចឹងទៀត នៅមានទៀតបុកថែមទាំងកម្មសិក្សាសាលាអស់1200ដុល្លារ ចុះមកស្លឹកនេះ មកស្លឹកចុងក្រោយហ្នឹងណាបងមើលខ្លួនឯងទៅថ្ងៃមុនបងថាថ្ងៃខួបកណើតគេទិញកាបូប brand ឲ្យគេអូតិចនៅទិញមិនណា រឿងខ្លួននេះខ្ញុំ អស់បារម្ភជាមួយនឹងបានអនុធានធនាគារជាត្រាស់រ៉ូយ៉ាល់ថែបចាយថែបចាយជាមួយនឹងដំណោះស្រាយដ៏ឆ្លាតវៃជាមួយនឹងបានអនុធានរបស់ធនាគារជាត្រាស់រ៉ូយ៉ាល់ពង្រីកលទ្ធភាពចំណាយបន្លាយពេលបង់ប្រាក់គម្រោងបង់រំលោះតាមបានអនុទានជួយឲ្យការទូទាត់ចំណាយធំៗកាន់តែងាយស្រួលនិងជួយសម្រាប់បន្ទុកបង់សងប្រចាំខែបានរហូតដល់12ខែគម្រោងបង់រំលោះនេះអាចប្រើប្រាស់សម្រាប់ការចំណាយលើការសិក្សាវិទ្យាសាស្ត្រគ្រឿងសង្ហារឹមគ្រឿងអេឡិចត្រូនិកសុខភាពសម្រស់និងការចំណាយផ្សេងៗជាច្រើនទៀត។